បាទសូមគោរពនឹងជំរាបសួរពីបងប្អូនទាំងអស់គ្នាខ្ញុំបាទអញ្ជមេងកំពុងតែស្ថិតនៅទីតាំងកន្លែងកាត់ហេតុគ្រោះថ្នាក់ចរាចរណ៍បាទនៅមុននេះបន្តិចទៅវាងម៉ូតូនិចជាមួយនឹងម៉ូតូកង់បីបាទបណ្ដាឲ្យមានមនុស្សរងរបួសបាទត្រូវបានគុំគូសាគាត់នឹងដឹកយកទៅបាទមន្ទីរពេទ្យបាត់ទៅហើយហើយហេតុការណ៍នេះគឺកើតឡើងនៅតាមបណ្ដាផ្លូវលេខ592បាទដែលនៅក្នុងនិយាយទៅនៅខាងលិចបាទខាងលេខសាលាអន្តរទេវីតែនៅក្នុងសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយនេះម៉ូតូរបស់ជនក្នុងគ្រួបាទជាបាទនេះថាយើងទទួលបានថាជីនារីបាទជីនារីដែលបុកជាមួយនឹងម៉ូតូនិចបាទអធិស្ឋានគឺម៉ូតូរបស់គាត់និចដែលបុកជាមួយនឹងម៉ូតូកង់3បាទនេះម៉ូតូកង់3បាទគាត់របួសអ្វីណាខ្លះលោកពូបងស្រីនឹងរបួសស្ពងគាត់ជិះពីណាទៅណាដែរលោកពូដឹងហ៎ឥឡូវវាជិះពីយ៉ាងទៅប្រមូលមកយ៉ាងអញ្ចឹងម៉ូតូនេះគាត់ជិះពីកាតមកហើយម៉ូតូកង់3នេះវិញលោកពូកង់3គេជុំគេគោះអីនោះមកពីណាពីខណ្ឌនោះមកអូពីលេខមកវិញបាទហើយអីបានច្បុកគ្នាពូគណៈដល់ចំនួននេះបងខ្ញុំមកអត់តាន់ដែរអត់តាន់ដែរទេណោះបាទបាទតួមួយនេខណ្ឌបាទបាទបាទលោកពូបាទនេះយើងទូបានបាទព័ត៌មានបាទថមពីកន្លែងកថាហើយបាទហើយនេះម៉ូតូកង់3បាទម៉ូតូកង់3ដែលបាទបុកជាមួយនឹងម៉ូតូនិចខាងលើនេះហើយម៉ូតូកង់3ក៏យើងមើលឃើញទៅគឺរោងការខូចខាតបាទពីបាយធុងទឹកបាទបាយធុងទឹកហើយបាទចំណាយម៉ូតូនិចគឺបាទជីដោននារីទេដែលមិញយើងទទួលបានថាគាត់រងរបួសបាទប៉ោងមុខមួយឈៀងបាទហើយម៉ូតូរបស់គាត់នឹងគឺខូចខាតនៅផ្នែកខាងមុខបាទនៅខាងមុខហើយនេះស្លាកលេខបាទម៉ូតូនេះគឺភ្នំពេញបាទ 1CB2990 អធិស្ឋានគឺ2920គុតបាទមើលរឿងចាំងចាំងបាទមើលអត់ទៅច្បាស់មើលក្នុងទូរស័ព្ទបាទហើយបាទនេះជាស្លាកលេខម៉ូតូបាទហើយចំណាយស្លាកលេខម៉ូតូកង់3វិញគឺបាទភ្នំពេញ1M1AM បាទ 1AM1841បាទជាម៉ូតូកង់3ហើយចំណែកជាគីម៉ូតូវិញគឺខាងក្រុមគូសាផ្កាត់ដឹកយកទៅធ្វើការសង្គ្រោះបន្ទាន់ហើយនៅឯទីទៅគឺគាត់រងរបួសមុខបាទយកទៅសង្គ្រោះហើយនៅឯមន្ទីរពេទ្យយកទៅព្យាបាលបាទហើយកន្លែងកាត់ហើយយើងបាទឃើញសមត្ថកិច្ចបាទមូលដ្ឋានបាទគាត់ចុះមកដល់កន្លែងកាត់ហើយតិចខ្ញុំទៅសាកសួរគាត់ទៅចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបាទមកជំរាបសួរលោកពូបាទឥឡូវចំពោះគ្រោះថ្នាក់ចរាចរណ៍នេះតើដោះស្រាយយ៉ាងម៉េចទៅឲ្យលោកពូតោះដោះស្រាយទេជំនាញគេចុះមកបងវិញជំនាញគេចុះមកសិនណាលោកពូហើយហេតុការណ៍ចាក់អបការទេចូលនងគួរទៅ8បាទគាត់តែម្នាក់ឯងណាលោកពូម្នាក់ឯងហើយចុះម៉ូតូកង់3វិញគាត់ទៅណាបាទឯងលោកពូគាត់នៅក្នុងតើគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងយ៉ាងម៉េចវិញលោកពូម៉ូតូគាត់ធ្វើដំណើរពីណាដែរលោកពូដល់ហើយគាត់ដល់ទៅប្រាប់ថាម៉ូតូមកចេះហើយកង់3គាត់មកចេះអូកង់3របត់ចូលច្រកនឹងលោកពូណាបាទបាទឥឡូវយើងរងចាំជំនាញមកដោះស្រាយរបស់វិញណាលោកពូជំនាញគេចុះមកមកវិញបាទបាទអរគុណច្រើនលោកពូអរគុណបាទលោកពូដែរគាត់ជាសមត្ថកិច្ចបាទគាត់ចុះមកដល់កន្លែងកាត់ហែនបាទហើយឥឡូវភិក្ខុទាំងសងខាងដែលភិក្ខុខាងម៉ូតូនិចហ្នឹងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាត់ទៅហើយ
ហើយឥឡូវនេះគឺរងចាំជំនាញចរាចរណ៍បាទរងចាំជំនាញចរាចរណ៍ចុះមកកន្លែងកាត់ហែដើម្បីធ្វើការវោហវែងបាទយកម៉ូតូហើយនឹងបាទចមុកអង្បីទៅរក្សាទុកបាទជាបណ្ដោះអាសន្នដើម្បីរងចាំការដោះស្រាយនៅពេលក្រោយទៀតបាទហើយចំពោះរឿងរ៉ាវទាំងអស់នេះគឺពេលមកទាំងអស់គ្នាបាទដូចជាបានបាទទស្សនាហើយនៅទិដ្ឋភាពជុំវិញកន្លែងកាត់ហែតអស់ហើយតែខ្ញុំបាទអិនជាមេសូមប្រចាំនៅការ live ត្រឹមនេះអរគុណពេលមកទាំងអស់នេះដែលបានចូលទស្សនាខ្ញុំបាទបើមានកំហុសខុសឆ្គងពាក្យសម្ដីត្រង់ណាមិនសមរម្យសូមពេលមកទាំងអស់គ្នាមេត្តាមកខាងតែអភ័យទោសដល់លោកខ្ញុំបាទផងដែរបងមានលោកជនលោកគ្រូតិចបងអូខ្ញុំមកតាន់ផងពេលមិត្តខ្ញុំមកតាន់ទេខ្ញុំមកមិនគឺខាងក្រុមគូសាប្រកួតបាទដឹកគាត់ទៅជាបាននៅឯមន្ទីរ8បាទខ្ញុំមិនមានលោកគាត់ទេបាទអរគុណខ្ញុំនឹងប្រចាំនៅការ live ត្រឹមនេះបាទ